ដោយឡែកមន្ត្រីចាន់ខ្ពស់ផ្នែកវិនិយោគគោលនយោបាយបានវិនិច្ឆ័យខ្ពស់ចំពោះការបដិញ្ញត្តិចាស់ការបដិញ្ញាចិត្តរបស់កម្ពុជានៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចបៃតងសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានជួបជាមួយលោកស្រីមៃលីនវ៉ាំងមន្ត្រីជាន់ខ្ពស់ផ្នែកវិនិយោគគោលនយោបាយនៃលេខាធិការរដ្ឋាភិបាលក្រមការងារហិរញ្ញវត្ថុនាព្រឹកថ្ងៃទី11ខែមករាឆ្នាំ2023នៅវិមានសន្តិភាពលោកស្រីបានសម្ដែងនៅការអបអរសាទរចំពោះសម្តេចតេជោនាយករដ្ឋមន្ត្រីដែលបានចាត់វិធានការចាត់ទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 បានយ៉ាងជោគជ័យនិងបើកដំណើរការសង្គមសេដ្ឋកិច្ចឡើងវិញដោយរលូនលោកស្រីបានវិនិច្ឆ័យដំឡែកខ្ពស់ចំពោះការបដិញ្ញាចិត្តរបស់កម្ពុជានិងបានលើកទឹកចិត្តឲ្យនាំមុខប្រទេសដទៃទៀតផ្នែកហិរញ្ញវត្ថុជាមួយនឹងការអភិវឌ្ឍបៃតងជាដើមសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានស្វាគមន៍គណៈប្រតិភូរបស់លោកស្រីដែលបានមកបំពេញទស្សនកិច្ចនៅកម្ពុជាសម្តេចតេជោបានជម្រាបជូនអំពីយុទ្ធសាស្ត្រនៅក្នុងការទប់ស្កាត់ជំងឺរាលដាល COVID-19 និងគំនិតផ្ដួចផ្ដើមនៅក្នុងការអភិវឌ្ឍបៃតងនៅកម្ពុជាបានផ្ដួចផ្ដើមឡើងនៅក្នុងកិច្ចប្រជុំកំពូលអាស៊ាននាពេលកន្លងមកនេះ។